Miễn ca chạp ở rõm, mùa hai chôn giả sơ cú sva mây phẹ rìa mùi cú ní, bất chìa sra lành khní mân kính bì rụp riêng mẹn. Nét nâng lưu đạt bọn bọn dân tàn tạp bọn áp thay nâng single ai chìm nú, ai nâng bọn hoa anh ở rõm chả nai anh cú sna mùi cú, rư cú ai thay lùi xa sơ nâng tực chất sna hà smọt smát, rô bọc bò rõm nè đà miền chấm bù nè rì mẹ rô hốt đực đai khní cho rôn chây ca bì bế thamay nì. ប្រកាសណាស់ស្នេហាពិតមិនប្រកាន់វណ្ណៈពណ៌សម្បល់និងរូបរាងឡើយបុរសស្ត្រីខ្លះអាចមានរូបរាងពណ៌សម្បល់ស្រស់សង្ហានិងស្រស់ស្អាតសម្រាប់រូបរាងខាងក្រៅតែក៏មានបុរសនារីខ្លះទោះរូបសម្បត្តិខាងក្រៅមិនស្រស់ស្អាតតែមានទឹកចិត្តល្អប្រពៃថ្លៃថ្លាគួរឲ្យគោរពស្រឡាញ់ ជាក់ស្ដែងមួយចំនួនបានបង្ហាញនៅការចូលរួមអបអរសាទរខ្លះក៏ស្រឡាញ់កាន់ជាខ្លាំងដោយមិននឹកស្មានដល់ថាបុរសនារីរូបនេះ ai nâng đặc đai khné cho rung cả, bố cứ sna hà rộ bỏ nẹ thang bí, bạn bông hành ôi bí phốp lôc bạn đăng thả, sna hà bất mân pro can với, rụp riêng, thả nạ, văn nạ, bố xâm bỏ lời. Xâm khán, mình chất sở lãnh khné đặc đai khné cho rung cả cho sống bọt, à bìa bí bía, rùm rùa mơ thai khné chìa bật đầy bà bốn sọp cho bạm. Nẹ khlác bố thả, ស្នេហាអាចធ្វើឲ្យមនុស្សខ្វាក់ភ្នែកឬខ្មៅយើងពោលថាឃ្លានឆ្ងាញ់ស្រឡាញ់ល្អយ៉ាងណាមិញមានបងប្អូនខ្លះមានវ័យប្រហាក់ប្រហែលគ្នាស្រឡាញ់គ្នារស់នៅជាមួយគ្នាចុះសំរងខ្លះក៏មិនចុះសំរងគ្នាគូខ្លះឈានដល់ការបែកបាក់ចែកផ្លូវគ្នាឬទ្រព្យសម្បត្តិកូនកូនជាដើម តែអ្វីដែលគួរឲ្យសរសើរបុរសម្នាក់ហ៊ានដឹកដៃគូកំណាន់ចិត្តខ្លួនចូលរោងការមិនប្រកាន់វ័យរូបរាងនិងទទួលយកអ្វីគ្រប់យ៉ាងដែលកូនក្រមុំមានតើបងប្អូនយល់យ៉ាងណាចំពោះស្នេហាមួយគូនេះ តាមរយៈរូបភាពដែលត្រូវបានចែកចាយដោយគណនីTikTokមួយមានឈ្មោះថាBaron ដែលវីដេអូនេះបានតេទៀងអ្នកមើលទស្សនាចិត្តមួយលានដងត្រឹមរយៈពេលមួយថ្ងៃនោះគឺជារូបថតប្រមាណសន្លឹកបង្ហាញការរៀបអាពាហ៍ពិពាហ៍របស់គូស្នេហ៍មួយគូនេះដែលខាងស្វាមីមិនប្រកាន់ខាងស្រីមើលទៅលើរូបរាងអាយុដោយព្រមទទួលយកគ្នាជាប្តីប្រពន្ធពេញច្បាប់ក្រាបក្បាលដល់កន្ទេលមានសច្ញាតបងប្អូនចូលរួមជាច្រើន ចំពោះរូបភាពទាំងអស់នេះផងដែរមហាជនបានសម្ដែងការលន់មាត់និងលើកទឹកចិត្តដល់ពួកគាត់ឲ្យស្រឡាញ់គ្នាដល់ចាស់ប្រិតចាស់ប្រេងរហូតតរៀងទៅមហាជនខ្លះបានធ្វើការលើកឡើងថាខ្ញុំមិនដែលឃើញទេថាមានមនុស្សបែបនេះនៅលើលោកនេះដែលព្រមទទួលយកមនុស្សស្រីដែលគាត់មានរូបរាងតូចល្អិតបែបនេះ ទោះជាយ៉ាងណាមហាជនក៏បានជូនពរឲ្យពួកគាត់ស្រឡាញ់គ្នាដល់ចាស់ប្រិតចាស់ប្រេងផងដែរ